ចំពោះប្រព័ន្ធអប់រំរបស់យើងទាំងអស់គ្នាសួរល្អឥតខ្ចោះឬនៅអត់ទាត់ទេគ្មានប្រព័ន្ធអប់រំនៅប្រទេសណាល្អឥតខ្ចោះទេគេធ្វើកំណែទម្រង់រហូតវិធីសាស្ត្របង្រៀនរហូតថ្ងៃមុនខ្ញុំទុំឃើញនៅប្រទេសហ្វាំងឡង់នៅប្រទេសបារាំងនិងសហគមន៍អឺរ៉ុបជាច្រើនឥឡូវកំពុងតែពិចារណាកែសម្រួលវិធីសាស្ត្រប្រើបច្ចេកទេសក្នុងការបណ្តុះបណ្តាលក្មេងការមុនក្មេងយើងថាតកាល់កាលេទ័រចោះឲ្យប្រើលេខចេះបូកលេខឥឡូវក្មេងក្មេងថ្នាក់មួយចំនួនថ្នាក់វិទ្យាល័យនៅក្រៅប្រទេសគេលែងឲ្យប្រើសៀវភៅក្រដាស់អានហើយគេឲ្យប្រើតាប់លេតធ្វើបានមួយរយៈឥឡូវគេចាប់ផ្ដើមវាយតម្លៃថាអានឹងអត់ចំណេញទេសិស្សលែងប្រើសៀវភៅអារម្មណ៍នៃការផ្ដោតអានលែងសូវទំនើបលែងសូវយូរសិស្សខំប្រឹងតែចុចឲ្យលឿនលឿនដើម្បីទៅមើលស្អីផ្សេងចឹងឃើញថាអារម្មណ៍នៃការផ្ដោតនោះគឺចឹងត្រូវកែសម្រួលឡើងវិញចឹងបន្តថាការទំនើបកម្មក្តីការកម្ដែទម្រង់ប្រព័ន្ធអប់រំវិធីសាស្ត្រអប់រំយើងធ្វើជាប្រចាំហើយខ្ញុំសូមយកឱកាសនេះមិញផ្អែកទៅតាមរបាយការណ៍របស់ឯកឧត្តមសាធវតាធ្វើការកោតសរសើរទៅដល់សកលវិទ្យាល័យឌីសាសទៅភូមិសេដ្ឋកិច្ចក៏ដូចជាសកលវិទ្យាល័យជាច្រើនរបស់យើងដែលមានគំនិតប្រឹកប្រដៅធ្វើសកម្មភាពជាក់ស្ដែងក្នុងការកែតម្រង់និងធ្វើទំនើបកម្មការអប់រំរបស់យើងជាប្រចាំផ្លាស់ប្ដូរបទពិសោធន៍ជាមួយនឹងដៃគូដើម្បីធ្វើយ៉ាងណាយកផលទាំងនោះមកឲ្យធនធានមនុស្សរបស់យើងសិស្សរបស់យើងនេះគឺខ្ញុំសូមអបអរសាទរហើយសូមលើកទឹកចិត្តបន្តទៅទៀត